ទម្លាប់ពន្យល់ប្រាប់ខ្លួនឯងហ្នឹងកុំឲ្យវាកើតទុកពេកណាឧទាហរណ៍ថាខឹងគេអញ្ចឹងចុះបើយើងមិនចេះពន្យល់ខ្លួនឯងទេមិនគួរវាមិនត្រូវនិយាយចឹងដាក់អញវាមិនសមអញបងវាអញម៉ែវាជាងយើងដេកអោបមិនសមភ្លើងនឹងទៅក្តៅតែយើងនឹងវាតថាបើខឹងទៅវាក្តៅតែឯងវ៉ៃឥឡូវបដៅវានៅតែបដៅចឹងប៉ុន្តែថារៀបចំចិត្តគំនិតនឹងឲ្យបានតិចឲ្យបានល្អប្រាប់ថាណែធ្វើអញ្ចឹងវាខុសប្រាប់ណាតែប្រាប់ទៅពុទ្ធចឹងលោកភិក្ខុពីសម័យដើមទៅរំទៅច្រៀងលោកនៅតែហៅមកស្ដីហៅមកថាអញ្ចឹងប៉ុន្តែមិនមានកម្រោលខឹងកជ្រុលរោលរូកជេរបតិចឯអត់ទេប៉ុន្តែនៅតែថាអញ្ចឹងនៅតែស្ដីអញ្ចឹងអញ្ចឹងដូចថាហ្នឹងណាតាមនុស្សហ្នឹងវាតែអញ្ចឹងមនុស្សហ្នឹងម្នាក់ហ្នឹងវាបិចបបោចអញ្ចឹងនិស័យគ្នាដូចថាយើងមិនប្រកាន់មនុស្សប្រកាន់ដើមថ្នោតតែមិនខ្មៅមែនឯងមិនសដូចឬក៏ប្រភេទដូចដើមដូងមកយើងមិនមែនទីជេរដើមថ្នោតចឹងឯងព្រោះធម្មជាតិដើមថ្នោតវាខ្មៅចឹងដើមណាយ៉ាងណានិស័យរបស់មនុស្សនោះវាផ្សេងផ្សេងគ្នាចឹងទៅហើយយើងមានតែអូចឹងណោះពិភពលោកនេះអញ្ចឹងមនុស្សខុសគ្នាអញ្ចឹងណោះខុសផ្លូវយើងនៅតែតម្រែតម្រង់ហ្នឹងមិនមែនទុកចោលទេប៉ុន្តែមានបញ្ញាឃើញដំណើរធម្មជាតិនៃសត្វលោកហ្នឹងវាសន្សំមកផ្សេងផ្សេងគ្នាវាមានមនុស្សដើមដូងមានមនុស្សដើមថ្នោតវាមានមនុស្សដើមស្វាយអញ្ចឹងទៅហ្នឹងហើយវាមានជូរវាមានប្រៃអញ្ចឹងអញ្ចឹងការសន្សំឧបនិស្ស័យឧទាហរណ៍ទៅរឿងចំណែនគេចុះយើងដូរពីចំណែនទៅជាអូប៉ុនគេមានណាគេរកស៊ីចេះតែបានណាដាក់ទៅចេះតែត្រូវអូយអបអរសាទរសុំត្រេកអរប៉ុនណាយណាយើងមិនបានដូចគេយើងត្រេកអរមួយគេក៏យើងបានចំណែកប៉ុនដែរហើយយើងបានមិត្តភាពល្អបើយើងចំណែននិន្ទាទៅវាក្តៅវាកាហាយគេដឹងគេស្អប់យើងទៅទៀតណាអាហ្នឹងដូចថារៀនពយល់ចិត្តចឹងពយល់ចិត្តឲ្យមកដើរក្នុងផ្លូវត្រូវយើងវាមិនសូវកើតទុកយើងសប្បាយឃើញគេមានគេបានប៉ុនគេអូយសប្បាយចិត្តជាមួយគេទៅហើយឧទាហរណ៍ថារឿងអ្នកខ្លះទៅយើងវាមានដែរមានបញ្ហារឿងលុយកាក់អីសពថ្ងៃហ្នឹងក៏មានអ្នកខ្លះក៏មានច្រើនអ្នកខ្លះក៏ជាពាក់ជាពិនអីចឹងទៅជួនកាលអ្នកខ្លះទៅបង្អួតបង្អទិញរបស់របរប៉ុណ្ណឹងប្រជែងគ្នាដល់ជាពាក់ទៅវាវល់វក់ទៅវាកើតទុកវាមួវាម៉ៅចឹងទៅចឹងបាននៅក្នុងធម៌លោកឲ្យយើងមានសេចក្តីសន្តោសសេចក្តីសន្តោសក្នុងន័យខ្មែរតែចេះអត់អោនយោគយល់អីចឹងទៅសេចក្តីសន្តោសក្នុងភាសាពុទ្ធសាសនាមានន័យថាចេះព្រមចេះរីករាយនឹងសមត្ថភាពដែលយើងរកបានឧទាហរណ៍ដែលយើងចង់បាន10000ប៉ុន្តែវារកបានតែ8000អាមិនចេះតាយើងសមត្ថភាពយើងមានតែប៉ុណ្ណឹងបុណ្យយើងមានតែប៉ុណ្ណឹងយក8000ហ្នឹងតែប្រឹងទៀតទៅមិនជាខាត់រឿងការប្រឹងប្រែងទេប៉ុន្តែឲ្យយើងចេះព្រមកុំឲ្យដេកកុហលកោះក៏ហាយវល់វក់ប៉ុណ្ណឹងប្រជែងអូមើលគេនោះហើយយើងភ្លេចសបាយចិត្តជាមួយនឹងអា8000ទៅដេកកើតទុកជាមួយនឹងអា10000ដែលអត់នោះហើយយើងដេកកុហលកាហាយមួយអា10000អត់ហើយ8000ដែលយើងមាននេះយើងភ្លេចសបាយចិត្តជាមួយចឹងឲ្យមានសេចក្តីសន្តោសអញ្ចឹងហើយឃើញគេមានឃើញគេបានយើងត្រេកអរមួយគេទៅហើយបើយើងមានលុយយើងទិញប្រើទៅមិនជាខាត់អីទេប៉ុន្តែកុំឲ្យគ្រាន់តែបង្អួតបង្អបង្ហាញជួការសម្បកក្រៅមិនប្រកាសថាវាល្អមើលល្អខាងក្នុងទេខ្ញុំកណាអាត្មាភាពធ្លាប់ជួបច្រើនដែរមករយៈពេលក្រោយហ្នឹងមើលពីក្រៅទៅវាដូចថាវាសម្បូរអ្នកកើតទុកមុខស្រស់រាល់ថ្ងៃវាស្អាតស្អីក៏មានអញ្ចឹងទៅប៉ុន្តែក្នុងចិត្តហ្នឹងក្រៀមសម្បូរអញ្ចឹងទៅវាខ្វះភាពស្រស់ស្រាយខ្វះជំរកតាមផ្លូវចិត្តហ្នឹង អាហ្នឹងមួយចំណុចទៅរឿងដូចថាឲ្យចេះសន្តោសនៅក្នុងធម៌លោកឲ្យរទទួលទានហ្នឹងចាំបាច់ត្រូវតែមានមុខរបរចិញ្ចឹមជីវិតសេចក្តីសុខរបស់កុហកហ្នឹងមានហើយមួយសុខព្រោះមានលុយចាយលោកហៅថាអដ្ឋិសុខមានជំនាញចំណេះអីរកស៊ីឲ្យមានមុខរបរច្បាស់លាស់មិនច្បាស់លាស់មិនកើតទេទី2ភោគសុខប្រើរលុយបានហើយប្រើប្រាស់ឲ្យបានត្រឹមត្រូវកុំទៅលេងបៀលេងអប៉ោងផឹកស៊ីស្រីញីវានាំទុកទោសចាំម៉ែចាំឪចាំប្រពន្ធកូនមើលថែឲ្យកូនហ៊ានសូត្រអីមើលចេះធ្វើបុណ្យធ្វើទានអញ្ចឹងទៅអានឹងភោគសុខប្រើប្រាស់បានត្រូវហើយបានបុណ្យទៀតទី3អាអ្នកណាសុខសុខព្រោះអត់ជាពាក់លុយគេអថ្ងៃជួនកាលពេលខ្លះចង់ហឺហាទៅដើរខ្ចីគេទៅវ៉ាន់កអីចឹងទៅអានឹងវានាំឲ្យកើតទុក្ខក្នុងធម៌អញ្ចឹងបើថាយើងខ្ចីមករកស៊ីរកអីត្រឹមត្រូវមានមុខរបរអាចសងអីគេវិញអានឹងជារឿងល្អប៉ុន្តែបើថាខ្ចីគ្រាន់តែដើម្បីបង្អួតបង្អទេអានឹងមិនជាទុក្ខហើយព្រះសម្ដែងថាជាទុក្ខហើយសេចក្តីសុខទី4យើងអត់មានធ្វើអីខុសហើយយើងអត់មានភ័យអត់មានបារម្ភអត់មានខ្លាចទេអនវច្ចសុខហ្នឹងអញ្ចឹងមានមុខរបរមានលុយកាក់ចិញ្ចឹមជីវិតគ្រប់គ្រាន់ណារៀនចេះព្រមដូចថាសមត្ថភាពយើងរកបានប៉ុណ្ណឹងអូខេថ្ងៃហ្នឹងរកបានប៉ុណ្ណឹងសប្បាយចិត្តមួយប្រពន្ធមួយកូនហើយស្អែកផឹងទៀតបានមកទៀតយើងចាយវាត្រឹមត្រូវទៅធ្វើបុណ្យធ្វើទានខ្លះដែរហើយមកចំណុចទៀតដែរឧទាហរណ៍ថារឿងគិតច្រើនគិតល្វើល្វាយល្វើល្វាយពីមួយទៅមួយចេញពីនេះទៅនោះនោះនោះយូរយូរទៅគ្រប់គ្រងចិត្តអត់បានដេកអត់លក់វិលវល់វល់វក់ទៅហេតុតែវានាំឲ្យកើតរឿងញីញ័រភ័យស្លុតឆាប់ឈឺចុកចាប់ឈឺនេះឈឺនោះហើយវាអាជំងឺផ្លូវចិត្តហ្នឹងវាទាញឲ្យយើងឈឺមិនដឹងមុខអាតិចទៅញ័របេះដូងតិចទៅឈឺកាពះឈឺពោះវៀនតិចទៅមកឈឺក្បាលតិចទៅមកឈឺខ្នងអីចឹងទៅហើយទៅសៃទៅសោងទៅពេទ្យមើលមិនឃើញវាមិនដឹងឈឺស្អីពេទ្យថាទេខួរក្បាលហ្នឹងដូចមិនអីទេប៉ុន្តែឯងចង់ឈួតហើយវានៅវិលប៉ុន្តែវាមិនមែនដោយសារក្បាលខួរក្បាលទេវាដោយសារការគិតរបស់យើងវាអត់ល្អហើយយើងដូចថាកោវល់នៅក្នុងខួរក្បាលទៅវាកើតទៅជារឿងវល់វក់ទៅគេមលក់អីហើយឆាប់ភ័យឆាប់តក់ឆាប់ស្លុតឆាប់ដូចថាស្លន់ស្លោអាចចិត្តវាអត់នៅខ្លួនបានច្រើនណាវាវើលវាយហើយតែកាលណាយើងមានអាជំងឺផ្លូវចិត្តហ្នឹងវាប៉ះពាល់ដល់ផ្លូវកាយឧទាហរណ៍ថាគេងមលក់ហូបបាយក៏មិនសូវឆ្ងាញ់ហើយស្មឿស្មឿទៅហើយអស់កម្លាំងស្តេស្តេគ្មានអីចង់ធ្វើការអីក៏ទៅមុខមិនរួចមិនលះដែរអញ្ចឹងវាតថាទៅទាញត្រឡប់មកវិញថាហ្នឹងក្នុងធម៌លោកឲ្យថាមនុស្សនោះវាខ្សោយស្មារតីខ្វះភាពស្រស់នៅតាមផ្លូវចិត្តវាផ្កាវិញយើងអត់សូវបានស្រោចទឹកវានៅហាក្តៅយូរពេកចិត្តរបស់យើងនឹងវារឿងរ៉ាវក្នុងជីវិតនឹងវាក្តៅហល់ហើយដុតយើងរាល់ថ្ងៃអ្នកនេះអញ្ចេះអ្នកនោះនិយាយឌឺដងរឿងកូនរឿងប្រពន្ធរឿងរកស៊ីអានេះខ្ចីលុយមិនសងវាវល់វាដុតយើងឆេះផ្លូវចិត្តនឹងអស់ទៅដល់ពេលយើងអត់មានអីការពារសោះអញ្ចឹងវាក្រៀមអញ្ចឹងវាតតែក្នុងជីវិតហ្នឹងវាតតែមានលបងការពារចិត្តដែរដូចផ្ទះយើងមានលបងការពារកុំឲ្យចោលលួចយើងចាក់សោចាក់អីអាណាដូចថាពាក្យសម្ដីឌឺដងអ្នកដតីអីកុំចេះតែយកមកទុកក្នុងចិត្តឲ្យដុតខ្លួនឯងឲ្យក្តៅអាហ្នឹងកើតទុកយើងហើយថាអ្នកឯងបកាច់បខូចពាក្យសម្ដីខ្ញុំខាត់មាត់គេមិនបានទេហើយបាបបាបអ្នកឯងខ្ញុំធ្វើល្អជារឿងរបស់ខ្ញុំហើយអញ្ចឹងអាហ្នឹងយើងដូចថាយើងចាក់សោកុំឲ្យអាចោលហ្នឹងវាមកលួចលួចប្លន់សេចក្តីសុខរបស់យើងពាក្យសម្ដីរបស់អ្នកដតីហ្នឹងឧទាហរណ៍ថាមានមេត្តាអញ្ចឹងទៅ អាហ្នឹងដូចយើងស្រោចទឹកចិត្តរបស់យើងឲ្យស្រស់អញ្ចឹងអើយក្នុងការចម្រើនមេត្តាក្នុងវិសុទ្ធិមគ្គហ្នឹងមានផ្សាយមេត្តាឲ្យខ្លួនឯងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមកុំឲ្យខ្ញុំខឹងគេសូមកុំឲ្យខ្ញុំចងពៀនឹងគេហើយដូចថាខ្លួនយើងតិចទៅយើងផ្សាយសេចក្តីស្រឡាញ់សូមឲ្យសពសត្វទាំងអស់សូមឲ្យបងសូមឲ្យប្អូនសូមឲ្យពុកសូមឲ្យម៉ែសូមឲ្យមិត្តភ័ក្តិសូមឲ្យសពសត្វទេវតាបានសុខរួចផុតពីទុក្ខចឹងយើងផ្សាយចឹងទៅអញ្ចឹងដូចថាកម្លាំងនៃមេត្តានឹងលបងការពារមិនឲ្យភ្លើងកំហឹងវាចូលមកដុតចិត្តយើងឯងយើងហ្នឹងហើយធ្វើមិនចេះតាខន្តីធម្មតាជីវិតហ្នឹងវាអញ្ចឹងវាមានល្អវាមានមិនល្អវាមានអ្នកស្រឡាញ់វាមានអ្នកស្អប់ចឹងយើងទៅគប់គេគ្រប់គ្នាមិនបានទេរៀនដាក់លបងអញ្ចឹងវាចោលវាមិនសូវមកលួចហើយមានស្មារតីទៅស្មារតីនឹងដូចថាដេកដើរឈរអង្គុយនិយាយស្ដីនឹងកុំឲ្យវាថ្មីងថ្មាំងធ្វើទាំងស្លើទៅហើយអាភាំងភាំងស្លើស្លើហ្នឹងអាហ្នឹងមនុស្សវាអត់ស្មារតីក្នុងខ្លួនហ្នឹងអាហ្នឹងខ្មោចចូលងាយណាហ្នឹងចង់និយាយថាខ្មោចអកុសលណាវាវល់វាយចឹងទៅវាតថាដឹងថាអូចិត្តអញខឹងគេបាត់អូចិត្តអញចំណែនគេបាត់ដឹងចឹងហើយចេះពយល់ទាញមកវិញអាហ្នឹងស្មារតីក្នុងធម៌ហៅសតិហើយអាការពយល់ខ្លួនឯងឲ្យយល់ទាញមកក្នុងផ្លូវត្រូវវិញហ្នឹងអាហ្នឹងបញ្ញាសតិបញ្ញាបើនៅក្នុងសតិប្បដ្ឋានលោកហៅសតិសម្បជញ្ញៈហ្នឹងភាសាពីរហ្នឹងវាជាប់គ្នាអាចសតិបញ្ញាក៏បានសតិសម្បជញ្ញៈក៏បានដែរហើយស្មារតីហ្នឹងអញ្ចឹងដឹងបើចិត្តល្អក៏ដឹងថាចិត្តល្អបើចិត្តមួម៉ៅក៏ដឹងថាចិត្តមួម៉ៅចិត្តល្វើល្វាយក៏ដឹងថាចិត្តល្វើល្វាយហើយកុំកើតទុកអូយអញពិបាកទៀតអូយអញមួម៉ៅទេអាហ្នឹងស្មើនឹងយើងខាត់អាចិត្តមួម៉ៅហ្នឹងឲ្យនៅជាមួយយើងបើយើងមានស្មារតីអូណែចិត្តចំណែនមកណែវាមកអំផ្លែតទេដូររៀនពយល់ខ្លួនឯងអានសភៅស្ដាប់ធម៌ទៅដូរអារម្មណ៍អញ្ចឹងទៅអាចិត្តចំណែនហ្នឹងវាសัตว์បាត់ទៅចិត្តខឹងហ្នឹងក៏អញ្ចឹងដែរអូបើខឹងគេទប់មិនបានទៅអូទៅជួបមួយមិត្តភ័ក្តិល្អនេះនិយាយគាត់ជួយឲ្យយោបល់ទៅអានសភៅធម៌ទៅស្ដាប់ធម៌អីចឹងទៅទៅនេះទៅនោះផុតពីរឿងដែលនាំឲ្យក្តៅក្រហាយមកផ្លែតសិនទៅវាអាចដូរអញ្ចឹងវាតលមានអាបច្ចេកទេសជួយខ្លួនឯងរឿយរឿយអញ្ចឹងបានយើងមិនសូវកើតទុកខ្លាំងអាឧបនិស្ស័យនឹងយើងត្រូវតែសន្សំអាល្អដើម្បីប្រឆាំងជាមួយនឹងអាក្រក់បើមិនចឹងទេយើងរកព្រះអង្គប្រអិនណាមកជួយយើងបានទេព្រះក៏ជួយយើងបានដែររឿងដកអកុសលចេញពីចិត្តនេះអត់មានទៅរកគ្រូរមណាចាក់ទឹកឲ្យជ្រុះបាបជ្រុះអកុសលចេញពីចិត្តហើយអាមេទុកហ្នឹងបាបអកុសលក្នុងចិត្តហ្នឹងមេទុកឲ្យទៅបោះចោលនៅណាលើឲ្យពីណាអ្នកដកចេញមិនកើតទេហ្នឹងអញ្ចឹងសំឧបនិស្ស័យល្អរឿយរឿយទៅមានបញ្ញារៀនទទួលស្គាល់ការពិតនៃជីវិតទៅរឿងមិនមែនស្អីស្អីចេះតែបានតាមចិត្តយើងចង់រហូតទេរឿងវាមានហេតុគ្រប់គ្រាន់បានវាបានសម្រេចការងារហ្នឹងបើបុណ្យមានការព្យាយាមមានគ្រប់គ្រាន់បានដូចតែយើងដាំទឹកបើទឹកបាន80អង្សាយើងបខំឲ្យវាពុះវាអត់ពុះទេយើងវាយកំសៀវបែកទៀតក៏វាអត់ពុះដែរព្រោះអត់តន់គ្រប់កម្រិតវាយ៉ាងណាបើបុណ្យមិនទាន់គ្រប់ទេការព្យាយាមមិនទាន់គ្រប់ទេយើងដេកកោតទុកកុហលកាហាយបោកក្បាលអញ្ជាងបែកទាំងអញ្ជាងទៀតក៏វាអត់បានណាអារបស់ដែលយើងប្រាថ្នានឹងដែរពីព្រោះវាអត់ទាន់គ្រប់អញ្ចឹងតើរៀនព្រមរៀនមានសេចក្តីសន្តោសរៀនទទួលស្គាល់ការពិតនឹងហាអានឹងសំអានឹងយូរទៅឧទាហរណ៍ថាបើយើងនិយាយកែគេយើងចង់ឲ្យគេល្អយើងនិយាយវាអស់ពីចិត្តហើយអានឹងដល់ពេលកែគេមិនបានដល់ពេលត្រូវចេះកែខ្លួនឯងវិញហ្នឹងបើមិនចឹងទេយើងកើតទុកហើយយើងមួម៉ៅធ្វើល្មិចមិនតាមអញអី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 ចឹងទៅ អាហ្នឹងយើងយកថ្នាំអ៊ុយ90ទៅលាបលាបដើមថ្នោតឲ្យសអាហ្នឹងអាហ្នឹងវាអត់វាវាបានទៅលាបហើយវាមើលទៅវាឃើញអញ្ចឹងអឺវាព្រោះសារជាតិមនុស្សសារជាតិដើមថ្នោតហ្នឹងវាអញ្ចឹងវាខុសៗគ្នាអញ្ចឹងអឺតែនិយាយអញ្ចឹងត្រឡប់មកវិញថាមិនមែនបានន័យថាមិនឲ្យទូមានប្រាប់ទេណាតែទូមានប្រាប់ត្រូវមានបញ្ញាមួយទទួលស្គាល់ថាមនុស្សហ្នឹងវាវាវាអញ្ចឹងវាសំមកនិស័យខុសគ្នាអញ្ចឹងដូចព្រះទូមានទេវទត្តមិនបានព្រះមានឲ្យទៅកើតទុកអីជាមួយនឹងទេវទត្តមួម៉ៅជេរទេវទត្តណាអត់ទេប៉ុន្តែនៅតែស្ដីនៅតែបដៅហ្នឹងមិនបដៅទេអឺចឹងខ្ញុំគេថាភាពលើកមួយចំណុចទៀតចាស់ចប់មិនយូរទេរឿងអ្វីដែលយើងយកមកទុកក្នុងខួរក្បាលយើងជាប្រចាំដូចថាបើក្នុងធម៌លោកហៅអារម្មណ៍ឧទាហរណ៍ថាមើលក្នុង Facebook មើលក្នុង YouTube ក្នុងក្រុមហើយបើឧទាហរណ៍ថាយើងឧស្សាហ៍មើលរឿងអាក្តៅក្រហល់ក្រហាយប្រកាប់ប្រចាក់ជេរបចោគ្នាអូអានឹងអានឹងយើងដើររើសសម្រាមហ្នឹងនិយាយចឹងមិនបានន័យថារើសសម្រាមអត់ល្អមែនទេមានន័យថាអឺមួយថ្ងៃយើងគិតទៅពីប្រមូលមេរោគមកប្រមូលមេរោគអាក្រក់អាក្រក់មកអារឿងពពុះខួរក្បាលយើងនេះអឺបើយើងប្រមូលអីដាក់វាសម្បូរហ្នឹងហើយចឹងបានខ្ញុំកណាសមាភិបផ្ទាល់បើឧទាហរណ៍ថាមានមិនសូវជាចំណាយពេលក្នុងការប្រើប្រាស់ social media និងប្រព័ន្ធសង្គមនឹងច្រើនពេកពីព្រោះវាមានមេរោគច្រើនដែលអាចឆ្លងចូលក្នុងខួរក្បាលយើងវាមានរឿងដែលធ្វើឲ្យយើងក្តៅក្រហាយនឹងច្រើននិយាយចឹងបានន័យមិនមែនបានន័យថាអើយអញ្ចឹងមិនបាច់តាមដានព័ត៌មានអីមែនទេគ្រាន់តែចង់ថាឲ្យវាមាន limit ឲ្យវាមានកម្រិតត្រឹមត្រូវពីព្រោះអ្វីដែលយើងយកចូលតាមភ្នែកតាមត្រចៀកយើងតាមច្រមុះតាមផ្លូវចិត្តអីយើងហ្នឹងវាមានឥទ្ធិពលខ្លាំងដូចចំណីអាហារអញ្ចឹងបើយើងហូបអាហារមានជាតិគីមីឬក៏មានជាតិពុលយើងពុលហើយយើងរាកហើយហើយយ៉ាងណាចំណីអាហារដែលយើងយកចូលក្នុងចិត្តរបស់យើងតាមរយៈយើងមើលយើងអានយើងស្ដាប់រាល់ថ្ងៃហ្នឹងណាតែមិនស្រួលយើងកើតជំងឺដោយសារអ្វីដែលយើងយកចូលក្នុងខួរក្បាលហ្នឹងខ្ញុំកណា friend ក្នុង Facebook ក៏ប្រយ័ត្នប្រយែងមុននឹងទទួលអឺ page like ក៏ប្រយ័ត្នប្រយែងណាសួរខ្លួនសួរថាវាមានប្រយោជន៍អីសម្រាប់យើងមើលទៅបានចំណេញអីពីព័ត៌មាននឹងដែលអត់ទេចំណេះដឹងអីទេក្នុង YouTube ក៏អញ្ចឹងដែរ channel ណាដែលមើលទៅវាមានប្រយោជន៍សម្រាប់ការបង្កើនចំណេះដឹងការអប់រំខ្លួនឬក៏មុខរបររបស់យើងនឹងវាមានប្រយោជន៍ដែរអត់ទេឬក៏វាគ្រាន់តែរឿងក្តៅក្រហល់ក្រហាយនាំឲ្យយើងក្តៅដែរអារម្មណ៍នៅក្នុងធម៌ហៅអារម្មណ៍អបច្ច័យអារម្មណ៍នឹងវាមានឥទ្ធិពលមកលើផ្លូវចិត្តយើងណាអូអញ្ចឹងបានជានៅក្នុងធម៌លោកឲ្យចេះអឺប្រមូលយកអារម្មណ៍ណាដែលល្អល្អធ្វើឲ្យចិត្តនឹងរីករាយឧទាហរណ៍ថានឹកដល់អំពើបុណ្យដែលយើងបានធ្វើហើយហ្នឹងហើយចេះយើងដូចថាយើងជួយម៉ែជួយឪជួយបងជួយប្អូនជួយអ្នកក្រអ្នកនៅក្នុងធម៌លោកហៅចាគានុសតិនឹកដល់អំពើបុណ្យដែលយើងបានធ្វើហើយអូសប្បាយចិត្តអូឃើញគេផុតពីទុក្ខទោសទៅយើងសប្បាយចិត្តណាអញ្ចឹងអាភាពស្រស់ស្រាយហ្នឹងគឺជាសួនផ្កាក្នុងចិត្តរបស់យើងអញ្ចឹងអាអូឃើញម៉ែជាខ្ញុំអូយសូមឲ្យម៉ែបានសុខចោះអាហ្នឹងចិត្តហ្នឹងឲ្យដូចថាវាស្រស់ទៅតាមនឹងទៅអឺនឹកដល់គុណពុទ្ធពុទ្ធានុសតិអូព្រះអង្គព្រះអង្គអស់ពីអស់ទុកពីបតីព្រះអង្គហើយពុទ្ធោនោះប្រែថាព្រះអង្គត្រាស់ដឹងហើយរួចផុតពីទុក្ខហើយជួយអ្នកដទៃឲ្យរួចផុតពីទុក្ខគួរឲ្យគោរពណាស់គួរឲ្យជ្រះថ្លាណាស់ពុទ្ធោពុទ្ធោហ្នឹងពុទ្ធោមិនមែនសម្រាប់តែមនុស្សចិត្តងាប់ទេណាមិនមែនទេណាយើងទាំងអស់គ្នាហ្នឹងយើងអាចនឹកដល់នឹកដល់គុណនៃពធអញ្ចឹងទៅពធធ្វើឲ្យខ្ញុំត្រជាសប្បាយចិត្តទៅអាហ្នឹងអារម្មណ៍ល្អអញ្ចឹងអនុសតិការតាមរលឹក អារម្មណ៍ល្អអញ្ចឹងវាធ្វើឲ្យយើងរីករាយតាមផ្លូវចិត្តវាធ្វើឲ្យយើងសប្បាយមិនសូវជាមួម៉ៅប៉ុន្តែបើយើងសានឹកអានេះស្ដីឲ្យអញអានេះជេរអញអានេះឌឺដងអញហើយអានឹងដូចភ្លើងមកដុតចឹងមិនបានជាសុខប្រមាណទេអញ្ចឹងការស្ទរព័ត៌មានទុកក្នុងខួរក្បាលការយកអារម្មណ៍ចូលតាមរយៈទ្វារភ្នែកតិចច្រមុះអណ្ដាតកាយចិត្តហ្នឹងមានឥទ្ធិពលលើផ្លូវចិត្តយើងខ្លាំងអញ្ចឹងតើប្រយ័ត្នប្រយែងអញ្ចឹងជាសរុបមកវិញខ្ញុំកណ្ដាលថាភាពចង់ថាអាផ្លូវចិត្តរបស់យើងនឹងវាមានរងឥទ្ធិពលពីអឺទំនាក់ទំនងមនុស្សនៅក្នុងនៅជុំវិញខ្លួនយើងហ្នឹងជាប្តីប្រពន្ធជាកូនជាចៅហ្នឹងសំខាន់ណាស់ជាអ្នកនៅធ្វើការជាមួយគ្នាជាមិត្តភក្តិជាអ្នកជិតខាងហ្នឹងបើឆ្លោះប្រកែកជេរគ្នាអាហ្នឹងអាយុវែងឯងកើតទុកឈឺឆាប់ចាស់ឆាប់ងាប់ហើយមិនយូរទេអឺហើយនឹងការសំឧបនិស្ស័យក្នុងចិត្តហ្នឹងដល់ព្យាយាមសំល្អដូចយើងយកលុយទៅបង់ធនាគារអញ្ចឹងអាសាបង់វាសបោហ៎អញ្ចឹងអាសាសំរឿងល្អឧបនិស្ស័យល្អល្អហើយនឹងប្រយ័ត្នប្រយែងរឿងការយកអារម្មណ៍មកចូលក្នុងចិត្តរបស់យើងតាមរយៈភ្នែកតិចច្រមុះអណ្ដាតកាយចិត្តហើយសូមផ្ដាំមួយដែរគុំចំណាយពេលច្រើនពេកបាត់ថាអាត្មា live Facebook ហ្នឹងប៉ុន្តែកុំឲ្យចំណាយពេលច្រើនពេកចំពោះ social media ពីព្រោះវាប៉ះពាល់ភ្នែកធ្វើឲ្យគេមិនសូវគ្រប់គ្រាន់ធ្វើឲ្យឆាប់មូម៉ៅតាមផ្លូវចិត្តអញ្ចឹងមានពេលសម្រាកសម្រានសម្រួលឲ្យបានល្អដើម្បីសុខភាពផ្លូវកាយ។